រលាយក្រមួនណាណាទៀនណាទៀនយើងដុតហ្នឹងក្តៅទៅវារលាយក្រមួនចិត្តក្តៅរលាយសពណាយើងចាំអញ្ចឹងណាទៀនក្តៅរលាយក្រមួនចិត្តក្តៅរលាយសពហ្នឹងឯងទៅរលាយសេចក្តីសពទៅវានៅតែភាពសៅមងដៅកាហាយហ្នឹងឯងចឹងក៏ណាហ្នឹងឯងមិនថាភិយាស្វាមីបងប្អូនមិត្តភក្តិអីសូម្បីតែជាមួយនឹងមេត្តាបិតាអីហ្នឹងក៏កូនអាចប្រព្រឹត្តដល់ថ្នាក់អនន្តរយកម្មបានប៉ុណ្ណាដោយអំណាចនៃការខំក្រោតនឹងចឹងវាជារឿងធ្ងន់ធ្ងរសម្រាប់ជីវិតដែលយើងមិនបានអប់រំទូលមានចិត្តចឹងយើងស្ដាប់ធัวសិក្សាពធัวហ្នឹងគឺដើម្បីយើងបានអប់រំនៅមេត្តាចិត្តនេះឯងដែលយើងត្រូវផ្ដល់ប្រគល់ឲ្យដល់អ្នកដទៃនឹងឯងដែលនៅជុំវិញខ្លួនយើងហ្នឹងយើងកបបីជាមនុស្សល្អក្នុងបំណងប្រាថ្នាឲ្យអ្នកដតីបានសេចក្តីសុខកណាដែលយើងមានការអប់រំមេត្តាចិត្តទៅយើងមានបំណងឲ្យអ្នកដតីបានសេចក្តីសុខកាលណាបើយើងបំណងប្រាថ្នាឲ្យអ្នកដតីបានសេចក្តីសុខយើងដឹងខ្លួនថាយើងត្រូវតែជាមនុស្សល្អហ្នឹងឯងតែមនុស្សដែលមិនធ្វើនៅអំពើឆ្កំឆ្គងអំពើបាបអំពើមិនល្អដោយប្រការទាំងពួងគាត់ណាពីព្រោះអីបានជាចាំបាច់ដែលថាយើងត្រូវតែជាមនុស្សល្អមកពីសេចក្តីសុខរបស់អ្នករតីហ្នឹងក៏ត្រូវជាប់ទៀតទងនឹងយើងជាមនុស្សល្អហ្នឹងឯងទេអតិហោដោយថាមេដាបិតាក៏ត្រូវជាប់ទៀតទងជាមួយនឹងកូនណាកតញ្ញុតាធម៌របស់កូនហ្នឹងហើយគឺជាសេចក្តីសុខរបស់មេដាបិតាមើលមើលមេដាបិតាមានសេចក្តីសុខហ្នឹងឯងដោយសារថាកូននឹងដឹងខុសដឹងត្រូវដឹងគុណដឹងទោសពុកម្ដាយសប្បាយបាយហ្នឹងឯងបាយពីព្រោះពុកម្ដាយដែលបានកូនជាមួយគ្នាទាំងជាភិយាស្វាមីហ្នឹងពុកម្ដាយយើងហ្នឹងតែងតែមានបំណងប្រាថ្នាឲ្យកូនជាមនុស្សល្អនឹងឯងតែចាំទៅរហូតដល់ទៅបានសទ្ធាចូលកម្មភួសបួសជាបព្វជិតទៅទៀតពុកម្ដាយដែលគាត់មានសទ្ធាស្រាប់នឹងគាត់មានសេចក្តីសុខសុខរំភើបនៅពេលដែលឮពុទ្ធបរិស័ទសរសើរលោកកូននឹងមិនសរសើរគាត់ទេឬតែសាយលោកកូននឹងគឺថាបាត់ត្រេកអររីករាយកើតបិតិសិនតែដែតខ្លួនហោះអញ្ចឹងណាទឹកចិត្តមេដាបិតានឹង
គឺមានការជាប់ជំពាក់តេតិនជាមួយគ្នានឹង